អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបុរសម្នាក់ក្នុងចំណោមអ្នកទេសចរជាច្រើនបានធ្លាក់ជួលក្នុងរណ្ដៅមួយគ្រប់គ្នាគិតថាគាត់សួយតែពេលគាត់រកឃើញអ្វីទាំងនេះពិតជាសំណាងដ៏អស្ចារ្យមែនចាថាតើក្នុងរណ្ដៅដែលគាត់បានធ្លាក់នោះបានឃើញអ្វីបានជាគេនិយាយថាគាត់សំណាងនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកទេសចរមួយក្រុមក្នុងតំបន់ដាច់ស្រយាលមួយកន្លែងដែលស្ថិតក្នុងភាគខាងជើងប្រទេសចិនពួកគាត់បានដើរកាត់ព្រៃមួយកន្លែងដែលតាមប្រវត្តិសាស្ត្រទីនោះគឺជាភ្នំបុរាណតាំងពីសម័យរាជវង្សសុងពេលកំពុងដើរលេងភ្លាមៗនោះចៃដន្យបុរាណម្នាក់ក្នុងចំណោមអ្នកទេសចរទាំងអស់គាត់បានដើរធ្លាក់ចូលក្នុងរណ្ដៅមួយដែលពួកគេគិតថាគឺជាភ្នំបុរាណនោះហើយ អ្នកទេសចរទាំងអស់បាននាំគ្នាជីកកកាយដីចេញដើម្បីជួយទាញបុរសម្នាក់នោះមកវិញហើយមានអ្នកខ្លះក៏សើចថាបុរសម្នាក់នោះពិតជាសយមែនព្រោះគេគ្រប់គ្នាដើរមិនអីអីតែគាត់ម្នាក់ដែលដើរធ្លាក់ចូលទៅក្នុងភ្នំបុរាណនោះនៅពេលពួកគេកាយដីចេញមានមាត់ដែលធំអាចទាញបុរសនោះឡើងចេញមករួច គ្រប់គ្នាបំរុងទៀងគាត់ឡើងមកលើវិញតែភ្លាមៗនោះបុរសម្នាក់នោះក៏បាននិយាយថាឈប់សិនខ្ញុំដូចជាឃើញអ្វីម្យ៉ាងនៅក្នុងនេះបន្ទាប់មកគាត់ក៏បានកាយដីមើលក្បែរខ្លួនគាត់វាពិតជាភ្ញាក់ផ្អើលជាខ្លាំងដោយក្នុងនោះគាត់បានរកឃើញរូបសំណាក់បុរាណជាច្រើននៅទីនោះគាត់ក៏បានយករូបចម្លាក់ទាំងនោះឡើងមកខាងលើដីផងដែរ ពេលដែលយកវត្ថុបុរាណទាំងនោះចាញ់ហើយគាត់ក៏បានឡើងមកខាងលើវិញបន្ទាប់មកពួកគេក៏បានតេកតងទៅប៉ូលីសនិងអ្នកជំនាញខាងប្រវត្តិសាស្ត្រក្នុងតំបន់នោះមកត្រួតពិនិត្យរូបសំណាក់បុរាណទាំងនោះឃើញថារូបសំណាក់នោះគឺជាវត្ថុបុរាណវប្បធម៌នៅក្នុងសម័យរាជវង្សសុងពួកគេក៏ស្នើសុំវត្ថុបុរាណទាំងនោះពីបុរសទេសចររូបនោះយកទៅរក្សាទុក ដោយសារតែអ្នកទេសចរម្នាក់នោះហើយទើបធ្វើឲ្យអាចរកឃើញវត្ថុបុរាណជាច្រើនក្រោយមកខាងរដ្ឋាភិបាលក៏បានផ្ដល់ប្រាក់រង្វាន់ជាច្រើនទៅឲ្យបុរសម្នាក់នោះវាពិតជាសំណាងដ៏អស្ចារ្យមែនព្រោះដំបូងឡើយគ្រប់គ្នាថាគាត់ជួបសយហើយដែលធ្លាក់ចូលទៅក្នុងរណ្ដៅភ្នូបែបនេះប៉ុន្តែបែរជាសំណាងធំ ចានេះគឺជារឿងរ៉ាវមួយកើតមានឡើងនៅក្នុងប្រទេសចិនដោយបុរសជាអ្នកទេសចរម្នាក់ដើរលេងហើយក៏បានធ្លាក់ចូលទៅក្នុងរណ្ដៅភ្នូបុរាណរបស់រាជវង្សសុងដែលមានអាយុកាលរាប់ពាន់ឆ្នាំមកហើយមនុស្សមួយចំនួនបានគិតថាគាត់ពិតជាសយខ្លាំងមែនទែនដែលធ្លាក់ចូលទៅក្នុងភ្នូបែបនេះប៉ុន្តែមិនមែនជាការសយនោះទេបែរជាជួបរឿងសំណាងទៅវិញ ជួបវត្ថុបុរាណហើយបានរដ្ឋាភិបាលផ្ដល់ថវិកាជាការលើកទឹកចិត្តជាច្រើនផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា